នាយករដ្ឋមន្ត្រីថា CNRP គួរតែមានភាពស្មោះត្រង់ចំពោះករណីផែនទីដើម្បីប្រយោជន៍រួមរបស់ជាតិសម្តេចនាយករដ្ឋមន្ត្រីដេជោហ៊ុនសែនបានលើកឡើងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនាព្រឹកថ្ងៃទី4កញ្ញានេះថាគណៈបក្សសង្គ្រោះជាតិ CNRP គួរតែមានភាពស្មោះត្រង់ចំពោះករណីផែនទីដើម្បីផលប្រយោជន៍រួមរបស់ជាតិនេះបើតាមអាដាមផៃស៊ីផាណែនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីបើតាមណែនាំពាក្យរូបនោះសម្តេចបានលើកឡើងថាការផ្ទៀងផ្ទាត់ផែនទីដតីជាមួយផែនទីរាជរដ្ឋាភិបាលគ្រាន់តែជាកិច្ចគួបផ្សំប៉ុណ្ណោះមិនមែនជាការចាំបាច់ទៀតទេក៏ប៉ុន្តែភាពល្ងង់ខ្លៅដតីទៀតរបស់អ្នកមាននានាប្រឆាំងឬប្រើប្រាស់ផលដើម្បីផលប្រយោជន៍ប្រជាពិធតឬនយោបាយនោះក៏ត្រូវតែបញ្ចប់ហើយដែនសមត្ថកិច្ចនឹងការអនុវត្តច្បាប់ចំពោះការងារព្រំដែនត្រូវតែបន្តដោយមើងម៉ាត់និងគ្មានការយោគយល់សេចក្តីថ្លែងរបស់ប្រមុខរាជរដ្ឋាភិបាលបែបនេះបានធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីមានការផ្ទៀងផ្ទាត់ផែនទីចំនួន26ផ្ទាំងដែលផ្ដោតដោយប្រទេសបារាំងកាលពីព្រឹកថ្ងៃទី3កញ្ញាជាមួយនឹងផែនទីដែលកំពុងប្រព្រឹត្តដោយរាជរដ្ឋាភិបាលកម្ពុជានឹងការផ្ទៀងផែនទីចំនួន18ផ្ទាំងដែលប្រគល់ឲ្យដោយអង្គការសហប្រជាជាតិកាលពីខែទី20ខែសីហាកន្លងទៅដែលលទ្ធផលតែបានបង្ហាញភាពដូចគ្នាបែបបាត់ទៅនឹងផែនទីដែលកំពុងប្រើប្រាស់ដោយរាជរដ្ឋាភិបាលកម្ពុជាជាមួយគ្នាបើតាមអាយដាមផៃស៊ីផានសម្តេចនាយករដ្ឋមន្ត្រីបានលើកមករំលឹកផងដែរថាទី1ការដោះស្រាយការងារព្រំដែនជាមួយថៃគឺតាមរយៈអនុស្សរណៈយោគយល់គ្នាឆ្នាំ2000ជាមួយនឹងផែនទីកម្ពុជាថៃដែលផលិតឡើងតាមអនុសញ្ញា1904និង1907ជាមួយផែនទីខ្នាត1/200,000ទី2ជាមួយឡាវគឺឆ្នាំ1995លើផែនទីខ្នាត1/100,000ទី3ជាមួយវៀតណាមឆ្នាំ1985លើផែនទីខ្នាត1/100,000រឿងទៀងផ្ទាត់ផែនទីចប់ហើយការងារនីតិរដ្ឋត្រូវតែបន្តដោយមើងម៉ាត់ឃើញថាការទៀងផ្ទាត់ផែនទីនេះគឺមានការសាទរពីសំណាក់ប្រជាពលរដ្ឋយើងគាត់បានយល់ច្បាស់ហើយគាត់បានដឹងអំពីការអនុវត្តការប្រព្រឹត្តទៅរបស់រដ្ឋាភិបាលកម្ពុជាយើងកំពុងតែដើរលើផ្លូវត្រូវហើយក៏ស្របច្បាប់បាទគឺថាមានការសាទរអញ្ចឹងក៏ល្អដែរហើយការបង្ហាញការលើកឡើងអញ្ចឹងក៏ធ្វើឲ្យប្រជាជនអស់ចិត្តហើយមានជំនឿចិត្តលើរដ្ឋាភិបាលអានេះគឺជាសពបញ្ជាក់ហើយការលើកចុះលើកឡើងផ្ទៀងពីមួយទៅមួយគួរតែបញ្ឈប់ហើយដោយអាដាមឧបនាយករដ្ឋមន្ត្រីហៅរំហងបានលើកក្នុងសន្និសីទកាសែតហើយថាគួរឈប់និយាយអំពីផែនទីទៀតទៅចំពោះគណៈបកនយោបាយទាំងអស់គួរលើកឡើងអំពីគេហៅថានយោបាយសេដ្ឋកិច្ចនយោបាយរបស់ខ្លួនចំណុចវិជ្ជមានរបស់ខ្លួនហើយកុំយកចំណុចអវិជ្ជមានរបស់គេមកនិយាយគេថាបើខ្ញុំស្អាតប្រសើរខ្លួនឯងទៅខ្ញុំធាត់ខ្ញុំខ្ពស់ខ្ញុំទាបអីទៅចង់សារខ្លួនឯងទៅកុំអាប់គេអានោះគឺជាគោលនយោបាយដោយសច្ចធម៌សច្ចភាពមួយដែរហើយអញ្ចឹងទេសូមបងប្អូនទាំងអស់គ្នាជឿជាក់ទៅលើរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោរដ្ឋមន្ត្រីកំពុងតែអនុវត្តនិងកំពុងតែដឹកនាំបាទ